បាទបាទចឹងថ្ងៃនេះយើងចូលមកកាន់វិញ្ញាសាគណិតវិទ្យាត្រៀមប្រឡងអ្នកត្រៀមប្រឡងគ្រូបឋមសិក្សានិងមតិសិក្សាណានៅវិញ្ញាសាទី6បន្តទៀតណារបស់យើងអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនមើលប្រធានទី1ប្រធានទី1នេះគេឲ្យយើងគណនា x នៃសមីការខាងក្រោមមកគណនា x មកសមីការទី1 x វាឃើញប្រមាណសមីការទី2 x យើងឃើញប្រមាណណាហើយលំហាត់ទី2ហុំគេឲ្យយើងគណនាអង្គតិក្រាអញ្ចឹងអង្គតិក្រានេះយើងមានប្រមាណមានដល់15ណាទី1អង្គតិក្រាកុស x នៅលើកុស x បូក sin x អូគីបហើយខអង្គតិក្រាតង់ការ៉េ x ហើយកអង្គតិក្រាឫស x បូក1លើឫស x នៃ dx ហើយខអង្គតិក្រា sin x កុស x ហើយនឹងងើគេឲ្យអង្គតិក្រាកំណត់ពី1ទៅ2នៃ fx dx ហើយស្មើដល់4និងអង្គតិក្រាកំណត់ពី2ទៅ5នៃ mx dx ស្មើ6អញ្ចឹងគេឲ្យយើងគណនាអង្គតិក្រាដែលគេកំណត់ពី1ទៅ5វិញតើឃើញប្រមាណអានេះយើងប្រើលក្ខណៈអង្គតិក្រាបងអូនកាលណាគេប្រាប់អញ្ចឹងយើងប្រើប្រមាណទីលក្ខណៈអង្គតិក្រាណាអលេខ3លេខ3នេះគេឲ្យយើងត្រូវទៅរកតម្លៃ x និង y ខាងក្រោមណោគេឲ្យកសោមខាងក្រោមនេះអានេះហៅថា matrix ឬក៏សំទុះ matrix គេហៅ determinant ណាលំដាប់3ខ្វែង3ហើយការគណនា determinant 13ខ្វែង3យើងប្រើតាមទម្រង់ដែលបងប្អូនធ្លាប់គុណរផគុណចម្រុះណាយើងឬក៏បងប្អូនធ្លាប់គុណខ្វែងធ្វើតាមនឹងដូចគ្នារបៀបរយើងដូចអញ្ចឹងណាអូនណាកន្លែងហ្នឹងហើយខាងនេះជាលក្ខណៈ matrix នេះ matrix គេសេបែបជាដង្កៀបបងប្អូនណាអាហ្នឹង matrix វិញអញ្ចឹង matrix 2នេះស្មើគ្នាកាលណា matrix ស្មើគ្នាមានន័យថាជូនៃ matrix 11របស់ជូដេជូឈើវាត្រូវតែស្មើគ្នាដែរហ្នឹងគេហៅថា matrix 2ស្មើគ្នារបស់យើងបាទលក្ខណៈរបស់ matrix 2ស្មើគ្នាទោះតែធាតុនីមួយៗរបស់ matrix ត្រូវតែស្មើគ្នាអាហ្នឹងបានគេហៅថា matrix 2ស្មើគ្នាអលំហាត់ទី4លំហាត់ទី4គណនាកសោម a ដែលកសោម a ហ្នឹងគេឲ្យជាលំដាប់ determinant លំដាប់3ខ្វែង3ដូចកន្លែងសកយើងដែរណាអញ្ចឹងរកគណនាកសោមនឹងមើលឃើញប្រមាណចាំយើងទៅគណនាទាំងអស់គ្នាណាហើយលំហាត់ទី5មានកគេឲ្យគណនាផលគុណផលគុណs គេតាំងសs ណា s ស្មើ e គុណ e ការ៉េគុណ e គីបគុណឲ្យ e សគុណ2024តើឃើញចម្លើយប្រមាណផលគុណនឹងណាហើយខគេឲ្យយើងរកទូនៃ switch6 12 24 48ហើយចុចតើទូទៅរបស់ switch នឹងរៀងយ៉ាងម៉េចរកទូ tn ណាបើយើងនិយាយទៅ un បងអូនណាទូ tn នឹងសំដៅលើ un យើងតាំងដល់ un ណារបស់យើងហើយដើម្បីយើងរកយើងមើលប្រភេទ switch សិនតើលំហាត់ switch យើងចូលជាទម្រង់បែបណាព្រោះក្នុងការដោះស្រាយប្រភេទនៃលំហាត់ switch យើងមើលទម្រង់វាប្រភេទវាជា switch អីមុនដំបូងយើងរកវា switch ចំនួនប៉ិតហើយមួយទៀតយើង switchនៃធរនីមិតមួយទៀត switch ណា1000វាប្រោហើយ switch 1000 switch ធរនីមិតគេរកយ៉ាងម៉េចចាំតដល់នឹងលោកគ្រូនឹងណែនាំតើលំហាត់យើងចូល switch អីយើងរកតាមនឹងនេះអលេខ6លេខ6គេឲ្យយើងរកដែនកំណត់នៃអនុគមខាងក្រោមតើដែនកំណត់វារបស់អនុគមកហ្នឹងអាយលេខហ្នឹងដែនកំណត់យើងយកពីណាទៅណាហើយខដែនកំណត់យើងយកពីណាទៅណាដែរហើយនឹងលេខ7លេខ7គេណេ limit បងណា limit យើងមានកខនិងកទាំង limit នឹងរកទៅឃើញយ៉ាងម៉េចខ្លះហើយលេខ8គេឲ្យ2សេគុណ C ស្មើ3 2សេគុណ5ស្មើ4 2សេគុណ4សេគុណអានេះ3សេគុណ5ស្មើ4 4សេគុណ E ស្មើ5
ហើយ5សេគុន a ស្មើ6ហើយ6សេគុន t ស្មើ7អញ្ចឹងគឺអានេះផលគុណអញ្ចឹងផលគុណរវាងអសរ c ហះអឺ a និង t និងឬក៏ t យើងអញ្ចឹងដើម្បីរកផលគុណបានតួបងអូនទីរកសិននេះរកអសរ c សិនអញ្ចឹងរកអសរ c គេធ្វើម៉េចរកអសរហះធ្វើម៉េចរកអសរអឺធ្វើម៉េចចាំដល់នឹងលោកគ្រូណែនាំបន្តទៀតរបៀបរកណាហើយអសរខគេថាគេមានបាន100ដែលចុះលេខ1ដល់លេខ100អញ្ចឹងគេចុះពីលេខ1ដល់លេខ100អញ្ចឹងគេថាគេចាប់យកបាន5ដោយចៃដន្យអញ្ចឹងកាលណាចាប់យកបាន5ដោយចៃដន្យគេយក5ព្រមគ្នាណាបងប្អូនណាអញ្ចឹងរកប្រុសបាទដែលចាប់បានលេខសេះទាំងអស់អញ្ចឹងបានដែលចាប់បានលេខសេះទាំងអស់គេធ្វើម៉េចបងប្អូនមើលពីឥឡូវរកករណីស្របវាករណីអាចវាសិនបាន100គេចាប់យក5អញ្ចឹងករណីអាចដែលកាត់ឡើងគេអាចសេះថាម៉េចបន្សំនៃហ្មងបន្សំនៃ5នៃ100យក5អាហ្នឹងករណីដែលកាត់ឡើងទាំងអស់សិនបន្ទាប់មកគេចង់ឲ្យរកប្រូបាទដែលចាប់បានលេខសេះទាំងអស់បានដែលបានលេខសេះទាំងអស់ណាអញ្ចឹងដើម្បីរកប្រូបាទដែលចាប់បានលេខសេះទាំងអស់តួបងអូនដឹងថាពីលេខ1ដល់លេខ100ហ្នឹងតើមានលេខសេះចំនួនប៉ុន្មានអូនរាប់មើលលេខសេះចំនួនប៉ុន្មានពី1ដល់100បងអូនមានដឹងទេយើងរាប់ទៅលេខ1លេខសេះហើយអូលេខ3លេខសេះទេលេខ5លេខសេះទេលេខ7លេខសេះទេលេខ9លេខសេះអាហ្នឹងសេះអញ្ចឹងមានន័យថាបើចំនួន100យើងនិយាយស្របទៅមានន័យថាលេខសេះ50លេខគូ50ដូចគ្នាអញ្ចឹងយើងបូកចូលគ្នាទៅចេញ100ហ្នឹងពីលេខ1ដល់100ហ្នឹងបងណាអញ្ចឹងយើងត្រូវរួមអញ្ចឹងគិតរបស់យើងបាទតោះឥឡូវកុំអីខានពេលយូរលោកគ្រូធ្វើជាអត្រាកំណែហ្មងកើតោះគ្រូដកឃ្លាយកទៅក្រោមដើម្បីយើងគណនាចម្លើយរបស់យើងអោឥឡូវយើងមើលចម្លើយនៃលំហាត់ទី1របស់យើងសិនគេឲ្យយើងត្រូវទៅរកតម្លៃ x តើតម្លៃ x ប្រមាណនៃសមីការខាងក្រោមដែលយើងរកទៅឃើញប្រមាណតម្លៃ x យើងអោសមីការទី1យើងគេឲ្យយ៉ាងម៉េចគេឲ្យ5ស្មើរឹសការ៉េនៃ x បូកឲ្យរឹសការ៉េនៃ x ស្អត់ទៅរឹសខាងក្នុងណាបូកឲ្យរឹសការ៉េនៃ x អញ្ចឹងស្អត់រឹសជួនគ្នារហូតអញ្ចឹងក្នុងការដោះស្រាយសមីការបែបហ្នឹងគេដោះស្រាយយ៉ាងម៉េចកាលណាឃើញអញ្ចឹងបងប្អូនគេដោះស្រាយយ៉ាងម៉េចគឺកាលណាយើងឃើញប្រភេទលំហាត់បែបជាប្រភេទឬការ៉េច្រើនដែលយើងមិនរាប់មិនអស់កាលណាចុចចុចទៅវាមានច្រើនទៀតមានន័យថាបូកឬការ៉េនៃ x បូកឬការ៉េនៃ x តទៀតបន្លាយនេះគេចង់បានន័យអញ្ចឹងបងប្អូនណាអញ្ចឹងក្នុងការដោះស្រាយលំហាត់ហ្នឹងគេធ្វើម៉េចអូកាលណាវាជាប្រភេទឬការ៉េច្រើនបងប្អូនលើកអង្គទាំងពីរនឹងអូការ៉េសិនលើកអង្គទាំងពីរនឹងអូការ៉េសិនអូពេលដែលលោកគ្រូលើកអង្គទាំងពីរនឹងអូការ៉េ5ស្មើឬការ៉េនៃ x បូកឬនៃ x បាទបើយើងបោះរឹសមកលើ5ទៅបានអឺបោះមិនបោះទេយើងលើកអង្គទាំងពីរនឹងអូការ៉េទៅវាស្រួលនិយាយជាងអញ្ចឹងវារាក់ចាំខុសទេវាអត់ខុសទេបើយើងថាបោះរឹសការ៉េទោះតែយើងលើកមានន័យថាយើងលើកអង្គទាំងពីរនឹងអូការ៉េត្រែនឹងមិនបោះរឹសការ៉េពាក់រឹសបានទេណាអត់ចឹងណាវារាក់ដាក់ការ៉េបានអត់ខុសទេមិនថាបោះរឹសមកជួបរឹស5ចឹងអានឹងអត់ត្រូវទេព្រោះនេះចឹងប៉ុន្តែយើងស្រួលនិយាយថាចេះទៅលើកអង្គទាំងពីរលើកអង្គទាំងពីរបើគោលការណ៍គេថាលើកអង្គទាំងពីរគេមិនបោះទេណាវារាក់លើកអង្គទាំងពីរអង្គទាំងពីរនឹងអីគេនឹងការ៉េណាអូគឺគេលើកអង្គទាំងពីរនឹងការ៉េពេលនោះគេបានតែ5ការ៉េអូខាងនេះស្មើរឹស
ឬប៉ុណ្ណឹងតរឯងឬ x បូកឲ្យឬ x y នេះលោកគ្រូសេត្រុសត្រុសឲ្យមើលសិនបូកឲ្យឬ x អាហ្នឹងរបៀបដោះស្រាយលំហាត់បែបហ្នឹងគេធ្វើអញ្ចឹងរហូតណាបងអូនណាបូកឲ្យឬ x បូកឲ្យចុចចុចចុចណាបងយើងចឹងមកនេះហើយអាហ្នឹងអូក្រេដែរព្រោះយើងលើកអង្គទាំង2ណាបងអូនបងប្អូនគ្នាអពីនេះមកលោកគ្រូបានប៉ុណ្ណេះ25ចុះខាងនេះលោកគ្រូសម្រួលឬការ៉េជាមួយនឹងនិតិសមការ៉េចេញទៅលោកគ្រូបាន x បូកឲ្យរឹសនៃ x បូកឲ្យរឹសនៃ x លោកគ្រូអាចសរសេរក្នុងនឹងបូកឲ្យរឹស x បានត្រាយអត់បានព្រោះវារឹស x រហូតចឹងណាបូករហូតហើយបូកឲ្យចុចចុចខ្លៃហ្នឹងតួនេះតួលោកគ្រូនិយាយទេបងអូនតួណត់ព្រោះនៅកន្លែងនេះលោកគ្រូអត់សេថែមួយទៀតដាក់ថារឹស x មួយទៀតហ្មងទៅឲ្យវាត្រូវចូលទម្រង់នោះស្រួលលោកគ្រូបញ្យល់គ្នាយើងពេលបានអញ្ចឹងហើយបងអូនមើលអានេះមើលអានឹងវាស្មើនឹង5តដែរអត់ហឹមវាស្មើនឹង5ដែររបស់យើងព្រោះប៉ុណ្ណឹងរឹសនៃ x បូករឹសនៃ x បូករឹសនៃ x វាស្មើ5អញ្ចឹងបងអូនដាក់កន្លែងនេះស្មើ5មកអញ្ចឹងយើងបានថ្មិចយើងបានថាអីរលុបចោលអានឹងលំហាត់បែបសិស្សបកាយបើយើងនិយាយទៅណាគេដាក់ឲ្យយើងនេះអញ្ចឹងអានេះស្មើ5តរែអញ្ចឹង x បូកឲ្យ5អញ្ចឹងទាញរក x ទៅបាននេះអ្នកបងអូនទាញរក x ទៅ x ស្មើប៉ុន្មាន x ស្មើ25ដក5អញ្ចឹងឃើញ20អញ្ចឹងចម្លើយយើងឃើញតម្លៃ x យើងស្មើ20តួនេះមើលតួលោកគ្រូសេនេះបងយើងតួអត់នឹងអញ្ចឹងចម្លើយ x ស្មើមក20ណាបងអូនណាព្រោះអាកន្លែងនេះវារឹសនៃ x បូករឹសនៃ x នេះវាស្មើនឹង5តរែហើយយើងអាចសេថែមមួយទូទៀតទៅដើម្បីវាចូលខាង5ខាងលើយើងស្រួលយើងមើលណាណោះឥឡូវគ្រូសេចម្លើយតោះអញ្ចឹងចម្លើយយើងសេបានដាក់ថាគេបានព្រោះលំហាត់ហ្នឹងបើអត់ដែរជោគទេគឺធ្វើអត់ចេញទេពេលប្រឡងបងនិយាយទៅមកបែបហ្នឹងចឹងគេគេចេញរឿងធ្ងន់សម្រាប់ពួកយើងដែលអ្នកដែលរៀន12បូក4ណាប្រឡងជួបហ្នឹងណាចង់ព្យាយាមមើលលំហាត់រឿងធ្ងន់បន្តិចណារបស់យើងចោះអគេបានលើកអង្គទាំងពីរអូការ៉េមកកន្លែងនេះលោកគ្រូដាក់ថា5ការ៉េនេះយើងដាក់ថាអូអូការ៉េចឹងដែរអើពេលដែលលោកគ្រូបានប៉ណ្ណឹងហើយមកខាងនេះយើងចេញមកបានប៉ុន្មានបានថារឹស x បូកឲ្យរឹស x ហើយបូកឲ្យចុចចុចហើយ5ការ៉េនេះស្មើ25អញ្ចឹងណាបងអូនអើប៉ុន្តែអានេះលោកគ្រូអាចថែមបូករឹស x ឲ្យដាក់មួយទៀតបាននេះដាក់បានអត់បញ្ហាទេព្រោះចុចចុចនេះវារឹស x តដែរហ្នឹងហើយបូកឲ្យចុចចុចអញ្ចឹងទៅទួនណាបងអូនទួនលោកគ្រូនិយាយណាហ្នឹងហើយចឹងបូកឲ្យរឹស x ចឹងត្រដែរទៅនេះយើងណាបូកឲ្យរឹស x បូកឲ្យចុចចុចចំអានេះលូតឲ្យបូកឲ្យចុចចុចមិនឲ្យចឹងចឹងគេនេះចឹងបូកឲ្យចុចចុចចឹងមកព្រោះវានៅត្រដែរទេអូអញ្ចឹងយើងដឹងមិញហីមិញលោកគ្រូបញ្យល់សេឲ្យម្ដងថានេះអាប្រព័ន្ធនេះរឹស x បូករឹស x ហ្នឹងហើយមិញលោកគ្រូថែមវាមួយទៀតដើម្បីវាចូលទម្រង់ខាងលើអាហ្នឹងស្មើប៉ុន្មានស្មើប៉ុន្មានមិញស្មើនឹង5អញ្ចឹងហ
ប៉ណ្ណឹងស្មើ5អញ្ចឹងមកប៉ណ្ណឹងស្មើ5ប៉ណ្ណឹងលោកគ្រូចំនួនចូលទៅរក x ឃើញតម្លៃយើងអូអញ្ចឹងលោកគ្រូបាននេះ5អញ្ចឹង20ស្មើ x + 5អញ្ចឹងលោកគ្រូទីនរក x អញ្ចឹង x ស្មើ25ដក5អញ្ចឹងឃើញ20អញ្ចឹងរកឃើញតម្លៃ x យើងនៃកសោមហ្នឹងយើងរកឃើញរបស់វាដែលនៃសមីការហ្នឹងដូចនេះគេមួយមកដូចនេះមករបស់យើងដូចនេះបាទដូចនេះអឺ x យើងស្មើ20ចម្លើយតោះមានអីឆ្ងល់ទេបងប្អូនចំពោះលំហាត់អឺទី1ធំយើងហើយលំហាត់មួយតូចហ្នឹងមានអីជាចង្អល់ទេបងប្អូនបងគ្នាមានអីចង់សួរថែមទេអត់មានណាអញ្ចឹងល្អអញ្ចឹងបើអត់មានទេយើងទៅតទៀតតែប្រយ័ត្នណាលំហាត់នេះគេអាចស្ដីងគ្នាគេអាចធ្វើដាក់ឲ្យយើងចេះទៀតពេលប្រឡងគេដាក់ចេះឲ្យគណនាកសោម A ហ្នឹងគេអាចសេចេះប្រភេទលំហាត់អូគេអាចដាក់ថាឬ5ឬ5ឬ5អញ្ចឹងទៅឲ្យគេចុចចុចអញ្ចឹងណាអញ្ចឹងបងលំហាត់បែបនេះគេធ្វើម៉េចបងធ្វើដូចម៉េចអញ្ចឹងបងលើកអង្គទី2នឹង O ការ៉េអញ្ចឹងបាន A ការ៉េស្មើម៉ានស្មើ5អូឬសនៃម៉ានឬស5ឬស5អូដាក់ឬមួយទៀតទៅឬស5ហើយចុចចុចទៅវាផុសគុណវាណាហើយចុចចុចអញ្ចឹងទៅអញ្ចឹងកន្លែងនេះលោកគ្រូបាន A ការ៉េអឺនេះអីដូចអញ្ចឹងទេឈប់ឈប់ឈប់គ្រូដាក់អីខុសអានេះដូចជាបូកសំទុកបូកគេអាចជំរុញបូកណាញ៉ែគេបូកអញ្ចឹងណានេះបូកឲ្យចុចចុចអញ្ចឹងទៅនេះណាបើដាក់អញ្ចឹងអត់ត្រូវទេនេះអីយ៉ាខុសកន្លែងវានេះគេបូកទេវិញគួរលំហាត់គេអាចដាក់ឲ្យយើងស្ដីងអញ្ចឹងបានបូកឲ្យរឹសនៃ5បូកឲ្យរឹសនៃ5ទេវិញហើយចុចចុចបូកឲ្យចុចចុចអញ្ចឹងមកណាកន្លែងហ្នឹងណារបស់យើងអញ្ចឹងយើងបានថា5បូកឲ្យរឹសនៃ5បូកឲ្យរឹសនៃ5អូសួរថាហ្នឹងវាអាចបូករឹស5ទៀតទេបានឬ5វាមានច្រើនទៀតក្នុងហ្នឹងហើយបូកឲ្យចុចចុចអញ្ចឹងណាបងប្អូនណាចុចចុចអូអញ្ចឹងពេលបានអញ្ចឹងអូអានេះស្មៃគេស្មើ A យើងព្រោះវាស្មើកសោមរបស់យើងត្រែហ្នឹងអញ្ចឹងយើងបានថា A ការ៉េស្មើ5បូកឲ្យ A តែនេះបើយើងដាក់អញ្ចឹងវាដូចជាពេលខ្លះរត់ចេញចម្លើយណាអាចដូរដាក់ដាក់អញ្ចឹងមួយគុណខ្វែងអត់ចេញខ្លាចអត់ចេញណាអូដាក់សិនណាតោះបើដាក់3ល្អ3រកឃើញលឿនបើដាក់អីដាក់3 2អីអានេះយើងរកតាម data ទៀតនោះមិនធ្វើចឹងតោះឥឡូវដាក់សិនណា A ការ៉េអឺដក A ដក5ហើយស្មើ0អញ្ចឹងគេឲ្យបងអូនដោះស្រាយតាម data មកតែបញ្ជាក់ពេល A យើងរកទៅត្រូវតែឃើញធំជាង0អត់យកបើ A តូចជាង0អត់យកទេព្រោះកសោមយើងវាតម្លៃផោបូកជានិចអញ្ចឹងវាត្រូវធំជាង0បើរកទៅឃើញតូចជាង0អត់យកទេណាចឹងរកតាម data data យើងមែន data data ស្មើ B ការ៉េ B យើងវាដក1អញ្ចឹងដក1 O ការ៉េដក1 O ការ៉េដក4 A
អាយើង1ទូសេយើងដក5ដក5ណាចឹងរកទៅឃើញ1បូកឲ្យមែន1បូកឲ្យនេះគុណទៅបានបូក20ចឹងឃើញ21ដេតាធំជាង0អ21យើងទាញបានអាអងអាដឺហើយចុះអាអងយើងស្វាយគេដក B តែ B យើង1ដករឹសដេតាយើងរឹស21នៅលើនេះរឹស21គឺដាក់25នេះរឹស21នៅលើ2ចឹងទៅ 2A ណាអតានេះតូចជាង0អត់យកទេព្រោះរឹស21យើងគិតទៅរឹស21ធំជាង1ទេបងអូនបងគ្នារឹស21យើងចេញទៅគិតទៅរឹស16វាចេញមកបាន4ទេចុះ21វាធំជាង16ទៀតចឹងអានេះតូចជាង0អត់យកទេចុះ adder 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 ដក b ចឹងដក b បូកឲ្យរឹស21វិញនៅលើ2ចឹងអានេះយកចម្លើយយើងឃើញប៉ុណ្ណឹង a យើងតួនេះមើលតួនេះតួលោកគ្រូនិយាយវិញយើងនេះលោកគ្រូអត់សេបំលែងលំហាត់បែបហ្នឹងវិញណាបែបចេះវិញតួនណាបងគ្នាលោពួកយើងអត់ចេះផងក្រែងលោកគេដាក់ប្រឡងបែបហ្នឹងចេញមកគឺយើងដឹងហ្នឹងតោះអឺឥឡូវមកទៅលំហាត់ទី2របស់យើងបាទលំហាត់ទី2លំហាត់ទី2វាជាសមីការហើយសមីការទូទៅយើងនិយាយគ្នាការដោះស្រាយសមីការដែលមានភាពបាយគេតម្រូវប៉ុន្តែសູ້ថាតម្រូវភាពបាយងាយអត់បងប្អូនមើលភាពបាយវា2023 2024 2025 2022 2021 2020មើលស្រួលតម្រូវអត់ភាពបាយហ្នឹងអត់ងាយតម្រូវទេអញ្ចឹងក្នុងការដោះស្រាយសមីការបែបហ្នឹងតើគេធ្វើម៉េចគឺគេយក4នេះបងប្អូនមើលអង្គទី2សក4អញ្ចឹងហ៎យក4នេះទៅម្លែកម្នាក់1ម្លែកម៉េចអឺឬដោះស្រាយវាព្រោះបើយកអត់ដាច់ជុំដោះស្រាយទេគឺធ្វើអត់ចេញទេលំហាត់ហ្នឹងអូនយក4ទៅម្លែកម្នាក់1ទៅបោះទៅបានដក4អង្គទី2យើងណាអឺអង្គទី1យើងវាចេញមកដក4ស្មើអឺកសោប៉ុណ្ណឹងដក4ស្មើ0ហើយនេះដក4លោកគ្រូម្លែកចេះបានទេដក1ដាក់កន្លែងទូទី1យើងដក1ទូទី2ក៏ដក1ទូទី3ក៏ដក1ដែរទូទី4ក៏ដក1ដែរអញ្ចឹងលោកគ្រូសួរថាដក4គ្រប់ត្រាយទេបងយើងគ្រប់ត្រាយអត់បងប្អូនដក4គ្រប់ត្រាយអត់ហ៎គ្រប់ត្រាយហើយបងប្អូនតម្រើបាយមួយមួយមកតម្រើបាយមួយទូរបស់វាទៅជាមួយដក1ទៅពេលយើងម្លែកវាអញ្ចឹងហើយព្រោះយើងម្លែកចឹងដើម្បីយើងរកកតារូបទាញវិញអូលោកគ្រូតម្រះបាយបាយរូប2023ចឹងកន្លែងនេះយើងបាន x ដក1ដក2023ចុះអាហ្នឹងតម្រះបាយចុះខាងនេះបានដក x ដក2ដក2022ចឹងអត់ចុះខាងនេះគ្រូតម្រះបាយបាន x ដក3ដក2021ចុះខាងចុងនេះគ្រូបានម៉េចដក2020ចឹងអត់ហើយស្មើ0អឺពេលបានចឹងហើយអឺលោកគ្រូចាប់ដើមបានភាគបាយរួមភាគបាយវាខុសគ្នាមែនប៉ុន្តែលោកគ្រូអាចគណនាលើភាគយកនេះឃើញយ៉ាងម៉េចឃើញ x ដក2024ទាំងអស់គ្នានេះបងប្អូនឃើញដកទាំងអស់គ្នាអត់ហ៎ដូចគ្នាទាំងអស់ដក2024ទាំងអស់
ឃើញអត់អញ្ចឹងដក2024នេះឃើញទេអពេលដែលលោកគ្រូបានអញ្ចឹងហើយស្រាប់តែលោកគ្រូដឹងមានកតារួមវាគឺអិចដក2024លោកគ្រូទាញជាកតាទាញជាកតាមកវិញលោកគ្រូទាញអិចដក2024ជាកតាទូទី1នៅស2023អឺ1លើ2023ព្រោះយើងទាញអិចដក2024ជាកតាទូទី2នៅស1លើ2022ទូទី3អឺ1លើ2021ទូទី4 1លើ2020បន្ទាប់មកលោកគ្រូសួរបន្តិចមើលអានេះមានសរអញ្ញត្តិអត់បងប្អូនមានសរអញ្ញត្តិអីទេអើវាមិនសរអញ្ញត្តិអីទេវាដូចជាមេគុណចឹងបងអញ្ចឹងបើវាជាមេគុណបងអូនបោះមកចែកនឹងសូនបានទេហឹមយកប៉ុណ្្នឹងបោះមកចែកនឹងសូនទៅវាស្មោះសូនតរែអញ្ចឹងវាអស់ហើយនៅសរត្រឹមហ្នឹង x ដល់2024ស្មោះសូនអញ្ចឹងយើងទីនរអីទៅឃើញហ្នឹងអញ្ចឹង x ស្មោះហ្នឹង2024ចម្លើយយើងយកបានបងអូនអរគុណយកបានឯកន្លែងហ្នឹងហេរៀកមកយ៉ាអយកណាអញ្ចឹងអានឹងរបៀបដោះស្រាយសម័យកាលបែបទំនើបវាអានឹងកាលណាភ័ក្របែងវាធំពេកគេធ្វើអញ្ចឹងវិញណាហើយលំហាត់ហ្នឹងគេអាចបំលែងមកចេះវិញឲ្យគ្នាយើងធ្វើតាមរបៀបនេះវិញគេអាចបំលែងចេះអិចដកអិចដក1លើ2024អើលើ2023គេដាក់ដកវិញដកឲ្យ x ដក2នៅលើអឺនៅលើ2022អឺឲ្យបូកវិញឆ្លាស់គ្នាអ្នកមួយអញ្ចឹង x ដក1នេះ x ដក3សន្ទុះ x ដក3នៅលើ2021ហើយដកឲ្យ x ដក4លើ2020ហើយស្មើ0អញ្ចឹងអានេះគេធ្វើមិនវិញវិញយើងបកជុំប្រទេសលំហាត់បែបនេះវិញហឹមធ្វើមិនវិញអូបកជុំលំហាត់បែបនេះវិញគេម្លាយមកចេះវិញបងអូនចេះមើលឃើញវាចំណុចខ្សោយអ្នកមានដក2បូក2អត់វិញយើងមានសញ្ញាបូក2ដក2ទេហ៎ទូទាំង2ទូទាំង4ណាវាមានមកគូមកគូគ្នាសញ្ញាបូកមាន2មកគូសញ្ញាដកមានមកគូអញ្ចឹងអត់អញ្ចឹងហ៎អញ្ចឹងហ៎វាយើងប៉ុន្តែអានេះសូនវិញអត់មានដូចលេខអានេះទេអញ្ចឹងធ្វើម៉េចអាហ្នឹងបើវាករណីបូកនេះអានេះបូកបងអូនដាក់ដកវិញអញ្ចឹង x ដក1នៅលើ2023បងអូនដាក់ថាដក1វិញតែនេះសញ្ញាដកគ្រូដាក់ដកត្រែ x ដក2020 x ដក2នៅលើ2022អញ្ចឹងដោយសារនេះសញ្ញាដកដកបងអូនដាក់បូក1មកវិញទួននេះទួនលោកគ្រូនិយាយទេបងអូនបងគ្នាទួនខាងនេះបូកឲ្យ x ដក2023អញ្ចឹងបងអូនថែមដាក់ប៉ុន្មានថែមប៉ុន្មានដាក់ដក1ពីក្រោយវិញអញ្ចឹងហ៎អូខាងនេះដកយើងបូកមកវិញអញ្ចឹង x ដក2000 x ដក4លើ2020អញ្ចឹងបូក1មកវិញហើយស្មើ0មកយូរនេះយូរនេះលំហាត់គេឲ្យម្លែងធ្វើអញ្ចឹងមកវិញតួនេះតួនេះបងយើងបងប្អូនមើលយល់លោកគ្រូបានអត់លោកគ្រូបញ្ញងយល់អត់ហឹមបងមិនយល់សួរថែមណាបងគ្នាហឹមព្រោះអានេះករណីយើងជួបប្រទេសបើវាករណី x ដក
1 លើ2023បងអូនថែមដក1តើនេះសញ្ញាដកបងអូនថែមបូក1វិញចុះនេះសញ្ញាបូកថែមដក1ពីក្រោយបងនេះសញ្ញាដកថែមបូក1ពីក្រោយរួចហើយយើងតម្រូវបែកដូចមិញចឹងអូនបាទគេមិនឲ្យលេខមែនគេបាទគេមិនឲ្យលេខស្មើឲ្យប្រហែលកតុយនេះវិញណាគឺ0ណាអញ្ចឹងព្រោះគេដាក់លំហាត់បែបសញ្ញាកតុយអញ្ចឹងវិញបានធ្វើបានអញ្ចឹងវិរៈហ្នឹងហើយអញ្ចឹងអានេះតម្រើសបែកទៅឃើញហើយ x ដក1ដក2023នេះអញ្ចឹងហើយនៅលើ2023អញ្ចឹងទៅនិយាយទៅប៉ុណ្្នឹងក៏ចាញ់ដែរគ្រូគាត់ទៅយកប៉ុណ្្នឹងទៅអានេះសញ្ញាដកទីជាកតាចាញ់ចឹងបើទីសញ្ញាដកចកតាយើងបានមិនខ្មិចនេះខាងនេះទៅជាដកវិញណាព្រោះយើងបើទីសញ្ញាដកខាងមុខហ៎ចឹង x ដក2នៅត្រែចឹងកន្លែងនេះទៅដក2022ប្រយ័ត្នណានេះលើ2022អូនេះបូកអត់បញ្ហាទេអត់ត្រូវទីសញ្ញាទេ3ដកម៉ានដក2021នៅលើបាទនៅលើ20201ចឹងទៅអូខាងនេះទាញដកចេញមកកន្លែងនេះទៅជាដកវិញណាកន្លែង1លើ x ដក4នៅត្រែប៉ុន្តែនេះត្រូវដកបានដក2021អូ2020អានេះលោកគ្រូបំលែងវាជាលំហាត់សេរីថ្មីមួយទៀតឲ្យគ្នាយើងបងថ្ងៃក្រោយជួបប្រទេសណាស្មើសូន្យចឹងបងអូនអូនគណនាទៅឃើញណានេះ2024ខាងនេះ2024 x ដក2024ទាំងអស់ចឹងហ្នឹងចឹងចាប់ទាញជាកតាទៅអានេះសល់លេខ1នៅលើ2023ដក1លើ2022បូក1លើ2020 21ដក1លើ2020ចឹងអានេះដោយសារតែវាចំនួនថេបអូនបោះទៅចែក0ដូចមិនទេដាច់ហ៎ចឹងចុងក្រោយ x ស្មើ2024ត្រែតัวនេះវាយើងបងប្អូនស្អប់គ្រូតัวនេះប៉ណ្ណាហឹមស្អប់តัวនេះតัวណាចឹងលោកគ្រូលោកចៅលោកគ្រូទៅតទៀតកុំឲ្យខាត់ពេលយូរណាអឺចឹងយើងចូលទៅអង្គទេក្រាណាយើងទៅរឿងលឿនបន្តិចលំហាត់បែបហ្នឹងព្រោះសម្រុកធ្វើមិនយើងឲ្យបានពីញាសាទៀតល្អតោះអង្គទេក្រានេះតើគេធ្វើយ៉ាងម៉េចអញ្ចឹងប្រភេទអង្គទេក្រាបែបនេះតើយើងគណនាបែបយ៉ាងម៉េចគឺយើងបំលែងបងណាព្រោះលំហាត់នេះយើងបំលែងសិនអញ្ចឹងបំលែងយ៉ាងម៉េចបំលែងវាឲ្យចេញជារាងការណិកឬក៏បំលែងវាឲ្យទៅជាចំនួនអថេអង្គទេក្រាយើងអញ្ចឹងបំលែងយ៉ាងម៉េចដើម្បីចំនួនអថេបើវាជាអង្គទេក្រាខុសចៃអញ្ចឹងណាចាំបងអូនមើលសួរថាមុំ2ហ្នឹងដូចគ្នានៅអាលើកុស 2x អាក្រោមកុស x ហេស៊ីន x ឃើញមុំ2ដូចគ្នានៅហ៎នៅអញ្ចឹងបើនៅយើងត្រូវបំលែងមុំកុស 2x ហ្នឹងមុំដប់ហ្នឹងគេហៅមុំដប់មុំកុស 2x ហ្នឹងឲ្យទៅជាចេញ x មកវិញអញ្ចឹងតើយើងដឹងរូបមន្តទៀតទេចុះកុស 2x រូបមន្តវាស្អីគេមានអ្នកដឹងទេរូបមន្តកុស 2x ឲ្យមានតំណែងសិនកុសមកអីគឺស្មើបាទស្មើកុសករ៉េនឹងកុសករ៉េ x ដកអីគេដកសិនករ៉េ x អញ្ចឹងអោពេលបានអញ្ចឹងហើយគ្រូថាយើងធ្វើចេញនៅដោយសារភាពបែងកុស x បូកសិន x អញ្ចឹងហ៎អញ្ចឹងលោកគ្រូអាចធ្វើចេះបានទេលោកគ្រូអាចបំលែងវា
កូសការ៉េ x ដក sin x ដាក់ជាផលកូសកតាបានទេដើម្បីយើងទៅសម្រួលចូលភាគបែងបានមកកតាបានទេដាក់ថាកូសកូស x ដក sin x កតានៃកូស x + sin x បានអត់ហើយយើងសម្រួលចូលភាគបែងមកកតាបានទេប៉ុណ្ណឹងឡើងបានទេសម្រួលនេះដាច់ទៅអានេះសកូសការ៉េនេះអញ្ចឹងវាបើយើងនិយាយទៅសកូស x ដក sin x អញ្ចឹងអត់នៅលើគេនៅលើកោសកោស x + sin x ហើយអូការ៉េព្រោះនៅយើងសម្រួលអស់មកតាពេលបានដល់អញ្ចឹងហើយសួរថាយើងធ្វើជំនួសអធិចេញអត់បងប្អូនតាំងទេសមភាពបាយប៉ុណ្ណឹង derivative ចេញកោស x + sin នេះបងគ្នាមើលចេញអត់ derivative ចេញហីបាទព្រោះយើង derivative កោសចេញដក sin derivative sin ចេញកោសអញ្ចឹងចេញអូខេអញ្ចឹងវាចេញយើងប្រើតាមរូបមន្តអង្គក្រាចំណុចថេឬក៏យើងអាចធ្វើតាមរូបមន្តអង្គក្រាបងប្អូននៅចាំទេរូបមន្តអង្គក្រាអុយព្រីនលើអុយអុយការ៉េដោយសារវាបែងវាជាការ៉េអញ្ចឹងយើងអាចប្រើរូបមន្តអុយព្រីនលើអុយការ៉េអញ្ចឹងអង្គក្រាអុយព្រីនលើអុយការ៉េចម្លើយវាចេញមកមួយលើអុយអូននឹកទៅរូបមន្តអង្គក្រាមួយលើអុយការ៉េដូចគ្នាអញ្ចឹងហ្នឹងព្រោះនេះកាលណាខុសវាអីយើងចាប់ទុកជាអុយហើយភាពបាយនេះការ៉េបានយើងចាប់ទុកតាមរូបមន្តអានិក្រាអុយព្រីនលើអុយការ៉េដេដេអុយចេញមកបានដកមួយលើអុយត្រូវដូចគ្នាអានេះយើងអត់ធ្វើជំនួសអធិវិញឆ្ងាយអញ្ចឹងណាព្រោះអានឹងបើយើងមិនចាប់រូបមន្តយើងលើកមួយឡើងលើបានលើកមួយអូលើកបានបានវិរៈលើកពីរលើកពីរហ្នឹងឡើងលើអញ្ចឹងយើងបានថាកូស x ដក sin x អញ្ចឹងហ៎ដក sin xហើយខាងនោះយើងដាក់ថាកូស x + sin x ហើយស្វ័យគុណដក2អញ្ចឹងមែនបានអត់ខុសទេវិរៈបានអញ្ចឹងដាក់នេះអូព្រីនទៅប្រើអានេះយើងប្រើតម្រងរូបមន្តចេះវិញអុយព្រីនអុយស្វ័យគុណ n វិញអញ្ចឹងណាហ្នឹងហើយបើហ្នឹងបើយើងធ្វើតាមហ្នឹងតែធ្វើតាមចំនួនអធិទៅកុំឲ្យវិញកណាជុំចឹងខ្លាចគ្នាយើងអត់ដឹងរូបមន្តហ្នឹងពិបាកធ្វើអញ្ចឹងរូបមន្តវាអុយសេគុណ n បូក1នៅលើ n បូក1ណានឹងរូបមន្តរបស់យើងតោះឥឡូវមកយើងទៅធ្វើរបស់យើងដូចលោកគ្រូប្រាប់មកអញ្ចឹងលោកគ្រូបង្ហាញថាកុក 2x ហ្នឹងវាបានកុកការ៉េ x ឲ្យមានយើងបង្ហាញរូបមន្តឲ្យមានត្រឹមឡងកុកកុក x x ណាដូចប្របាយដែរអញ្ចឹងកុកការ៉េ x ដកដក sin x អានឹងរូបមន្តកុស 2x ណាមិនតើលោកគ្រូចេះតែសេទេរូបមន្តវាទីអពេលបានចឹងហើយលោកគ្រូដាក់ជាផលកុកតាភាគយកអញ្ចឹងលោកគ្រូបានថាកុស x ដក sin x អកុស x ដក sin x កតាកុស x + sin x ពេលបានចឹងហើយលោកគ្រូសម្រួលលទ្ធផលជាមួយភាគបែងមកកតាចេញដោយសារតែយើងសម្លឹងទៅមានកតាដែលយើងសម្រួលបានគឺអីគេកតាកុស x + sin xជួយសបាយចឹងសកការ៉េតែប៉ុណ្្នឹងហើយបន្ទាប់មកយើងអាចប្រើតាមរូបមន្តយកហ្មងកុំឲ្យយូរអូនដាក់រូបមន្តចេះក៏បានដែរប្រើអុយព្រីនលើអុយអុយការ៉េចឹងយើងដាក់មកថាកុស x + sin x អូព្រីនព្រោះយើង derivative ចេញឲ្យគេកុស x + sin x ដែរហើយអង្គក្រានឹងចេញមកដូចម៉ានដក1លើកុស x + ឲ្យ sin xចឹងតើហើយបូកអេសេចឹងចម្លើយយើងចប់ប៉ុណ្ណឹងអានេះបើយើងធ្វើតាមរូបមន្តអុយព្រីនលុយណាតែបើយើងអត់ធ្វើតាមរូបមន្តបងអូនធ្វើអញ្ចេះអូនធ្វើជំនួសអធិ
យកប៉ុណ្ណឹងមកនិយាយរបៀបទី2មកអូនធ្វើអញ្ចេះវិញណាបងប្អូនទាំងអស់គ្នានឹងរបៀបទី2យើងធ្វើតាមរបៀបជំនួសអថេដោយសារយើងសង្កលរូបមន្តអានអានក្រាជំនួសអថេយើងព្រោះយើងដេរវេកសោមួយជិះកសោមួយទៀតជារបៀបទី2ជារបៀបទី2អូនធ្វើអញ្ចេះអូនយកប៉ុណ្នេះមកអានក្រាមកនិយាយតែគាត់នៅវារៀងយូរកាលណាយើងដាក់អញ្ចឹងណាចុះប្អូនតាំងភាក់បែងមកតាំងទេស្មើអីគេយើងតាំងមកតាំងទេតាំងទេស្មើនឹងកុស x បូក sin x អហើយយកទៅ derivative យើងក៏តាំងយកការ៉េតាំងយកតាមកតាទៅណាយកទៅ derivative dt ស្មើគេ derivative cos ចេញដក sin ដក sin x បូក cos x អញ្ចឹងលោកគ្រូសរសេរត្រឡប់ cos x ទៅមុខកន្លែងនេះគ្រូដាក់ថា cos x ដក sin x កតានៃ dx នេះតា dx អញ្ចឹងចេញមកគ្រប់ហ្មងណាអោពេលនោះយើងបានអង្គក្រាំងយ៉ាងម៉េចទីជម្រុះចូលមកអោខាងនេះ cos x ដក sin x ស្មើ dt អញ្ចឹងលោកគ្រូដាក់ dt ឲ្យហើយចុះខាងនេះសឲ្យគេតេការ៉េអញ្ចឹងអង្គក្រាមួយលើតេការ៉េដូចបងអង្គក្រាមួយលើ x x ការ៉េដែរអញ្ចឹងចម្លើយវាឃើញដកមួយលើតេហើយតេយើងស្មើគេមិញយើងតាំងមិញហ្នឹងហើយបូកសេផងណាអញ្ចឹងតេយើងស្មើគេមិញបងតេយើងស្មើនឹង sin x បូក cos x បូក sin x អញ្ចឹងហ៎អញ្ចឹង cos x បូក sin x នេះអញ្ចឹងចម្លើយមកឃើញត្រូវដូចគ្នាអត់ខុសទេនៅវិធីពីរយើងឆ្លើយដូចនេះគេមួយតោះអញ្ចឹងមិនដែរបងប្អូនតួនេះមើលតួនលោកគ្រូនិយាយបានណាបងគ្នាបងប្អូនមកហើយមើលតួនលោកគ្រូអស្ចារ្យទេហ៎អូតួនណាអញ្ចឹងចូលដល់លំហាត់ទីអសខខយើងអសខអង្គក្រាទៀតហើយនិយាយរូបមន្តអង្គក្រាយើងនិយាយរំលឹកតិចចុះអង្គក្រារបស់តង់តង់ការ៉េយើងអត់មានទេប៉ុន្តែយើងមានរូបមន្តអង្គក្រាប្រហែលតង់ការ៉េគឺអង្គក្រាតង់ការ៉េ x អង្គក្រាតង់បើអង្គក្រាតង់ x អានឹងមានរូបមន្តរបស់វាចម្លើយវាស្មើអីគេដកលន់លែកខាតកុស xនឹងអង្គក្រាតង់ណាប៉ុន្តែយើងអត់ទួនមានរូបមន្តអង្គក្រាតង់ការ៉េប៉ុន្តែយើងមានស្តីងរូបមន្តអង្គក្រាតង់ការ៉េបងប្អូនណាគឺតកតងអង្គក្រាតង់តង់ការ៉េ x បូក1នេះយើងមានរូបមន្តចេះវិញអញ្ចឹងអង្គក្រាតង់ការ៉េ x បូក1នៃ dx ចម្លើយវាចេញមកគឺតង់ x អូនណាចាំអង្គក្រាតង់ការ៉េបូក1វាសល់តង់ x ប៉ុន្តែលំហាត់យើងគេឲ្យអង្គក្រាតង់ការ៉េអញ្ចឹងតើយើងអាចបំលែងឲ្យចេញតង់ការ៉េបូក1បានទេបងយើងព្រោះយើងអត់មានរូបមន្តអង្គក្រាតង់ការ៉េទេណាតែបើតង់ការ៉េបូក1មានរូបមន្តទៅតង់អង្គក្រានេះរូបមន្តហើយបើអង្គក្រាតង់ស្មើនឹងដកលន់លែកខាត់កុស x មកអញ្ចឹងស្វែងគេហ្នឹងបើអង្គក្រាតង់ការ៉េ x d x អញ្ចឹងបងប្អូនសេបម្លាយចូលរូបមន្តខាងលើទៅឥឡូវចង់បានថាតង់ការ៉េ x + 1អញ្ចឹងហ៎បង
អូនដាក់មកអង្គរៈសង្ឃសង្ឃរេអញ្ចឹងទៅហើយដាក់បូក1បូក1ប៉ុន្តែបងប្អូនដាក់បូក1បងប្អូនវាលើសអញ្ចឹងបងប្អូនដាក់ដក1ពីក្រៅវិញហើយកតានេះ D DX អញ្ចឹងទៅអើហើយផ្ដាច់វាអង្គរៈមកនេះយើងចាប់ផ្ដើមផ្ដាច់នេះអា2នេះចូលគ្នាមកអញ្ចឹងអង្គរៈតង្ករេតង្ករេ x + 1អញ្ចឹងមកហើយ dx មកអញ្ចឹងអានេះចេញរូបមន្តមកចុះនោះអង្គរៈ1នៃ dx អញ្ចឹងទៅហើយស្មៃគេដាក់ចូលឃើញចម្លើយហ៎មកនោះចេញឯគេបើយើងអាមុខនេះចេញឯគេចេញតង់ x តង់ x អញ្ចឹងមកខាងនេះចេញដក x អញ្ចឹងហើយចម្លើយប៉ុណ្ណឹងអញ្ចឹងយល់បានទេបងប្អូនអរគុណយល់បានលោកគ្រូនិយាយទេហឹមយើងហេឡូបងប្អូនចានេះវិជ្ជាឡើងវិញណាបងប្អូនណាអង្គតិក្រាតង់ករេអត់មានទេប៉ុន្តែយើងមានរូបមន្តអង្គតិក្រាតង់ករេបុក1អញ្ចឹងបើស្គាល់តង់ករេបងប្អូនម្ល៉េះចេញតង់ករេបុក1ណារបស់យើងតោះគ្រូដាក់ចូលមកសេចំឡើយចូលតោះដាក់ថាគេបានតោះគេបានអង្គតិក្រាតង់ករេបុក1ដក1អញ្ចឹងទៅជាវងកញ្ចក់ណាមកហើយគ្រូផ្ដាច់ដូចមិញឲ្យគេយើងមើលចឹងជាងលោកគ្រូបានអង្គតិក្រាគេអង្គតិក្រាទី1គឺតង់ករេបូក1នៃ dx ហើយដកឲ្យអង្គតិក្រា dx 1នៃ dx ចឹងដាក់ចម្លើយមកអង្គតិក្រាតង់ករេ x បូក1អង្គតិក្រាតង់ករេហើយបូកឲ្យ1ចម្លើយវាស្មើតង់ x អង្គតិក្រា1នៃ dx ចំស្មើ x ព្រោះយើងប្រើរមួនអន្តរការណាអន្តរការនៃ dx ស្មើ kx អញ្ចឹងហើយចម្លើយយើងឆ្លើយដូចនេះមួយដូចនេះមកដូចនេះអន្តរសបយើងរកឃើញតង់ x ដក x អញ្ចឹងចប់ប៉ុណ្ណឹងអញ្ចឹងយល់បានណាហ៎សិនលើកកោះហ៎អូយើងដើរចង់វាយសិនលើកកោះហ៎ត្រូវតែអញ្ចឹងក៏ត្រូវដែរតាមវិធីផ្សេងឃើញសិនលើកវិធីផ្សេងចង់ដាក់មិនវិញចង់វាយថាសិនករេសិនករេ x លើកកោះករេ x ដាក់អញ្ចឹងមែន1លើកកោះករេដក1 1លើកកោះករេដក1ស្មើតង់ករេអូអញ្ចឹងបានតាត្រូវតាវិរៈពោះតង់ករេយើងចង់ម្លាយបាទវាបានតាមមួយលើកកករេដក1អត់អីទេបានអត់ខុសទេចុះបើយើងដឹងរូបមន្តតង់ករេបូក1វាស្មើតង់ x យើងប្រើចឹងលឿនជាងអត់មានខ្វះបែងញ៉ៃទៀតប៉ុន្តែវិរៈហ្នឹងហើយវាអត់សំញាំទៀតណារបស់យើងឥឡូវតោះចូលអសកោអសកោនេះគេឲ្យអង្គការឬ x ហើយអានោះអង្គការមួយលើឬ x អានេះអង្គការរូបមន្តទេណាបងប្អូនណាអង្គការឬ x ស្មើគេរូបមន្តវាគោប្រើរូបមន្តទេមិនអត់អីត្រូវវិញប្របាទេអង្គការឬ x រូបមន្តវាស្មើ2លើ3 x ឬ x រូបមន្តណាហើយចុះអង្គការមួយលើឬ x ក៏ជារូបមន្តដែរ
នៃ dx រួមមុនវាស្មើអីគេ2ឬ x បូក sa អញ្ចឹងរួមមុនទេណាបងប្អូនណាតោះអញ្ចឹងកន្លែងហ្នឹងអត់មានទៅពយោគ្នាយើងច្រើនទេព្រោះយើងប្រើតាមរូបមន្តទេអានក្រានហ្នឹងវាចូលរូបមន្តទី2អញ្ចឹងកន្លែងហ្នឹងលោកគ្រូដាក់ថាលោកគ្រូផ្ដាច់ឲ្យគ្នាយើងមើលអទី1គឺរឹស x នៃ dx បូកឲ្យអានក្រា1លើរឹស x តោះអញ្ចឹងយើងចេញអានេះមកនេះអានក្រារូបមន្តយើងរឹស x ស្មើបាន2លើ3បងប្អូនណា2លើ 3x ឬ x រូបមន្តចុះអានក្រា1លើឬ x ចម្លើយវាបាន2ឬ x អញ្ចឹងប៉ុណ្្នឹងចម្លើយយើងអញ្ចឹងមិនដែរបងប្អូនយល់បានហើយណាចំពោះអានក្រា circle ខ្លីៗលឿនដែរបាទហ្នឹងយើងហ៎មិនដែរបងប្អូនបងនេះរូបមន្តទេណាអានក្រៅរូបមន្តលោកគ្រូដាក់ថារូបមន្តស្អីឲ្យមើលបងមិនអានក្រៅអានេះអូភ្លេចវិជ្ជស្អីជារបស់អែផងពេលយើងប្រឡងអូភ្លេចណានឹងបងមិនដាក់ទេគេដកបន្ទុកយើងភ្លេចហ្នឹងទៅតោះអញ្ចឹងយើងហើយអានក្រៅអសកើអញ្ចឹងយើងចូលដល់អសខើតោះអឺឥឡូវមើលអានក្រាសសខចូលលោកគ្រូតោះអានក្រាសសខនេះគឺអានក្រាស៊ីន x cos x dx អញ្ចឹងអានក្រានេះជាប្រភេទអានក្រាអីបើមានពីរកតាអញ្ចឹងបងអូនយក derivative កតាមួយជាងកតាមួយទៀតទេអឥឡូវបើលោកគ្រូតាំង t ស្មើ cos ស្មើ sin x derivative ទៅចេញ cos x dx ទេបងអូន derivative sin ចេញ cos ទេអញ្ចឹងយើងនឹងធ្វើតាមរូបមន្តអានក្រាចំនួនអថេយើងភាសាប្រភេទហ្នឹងអានក្រាយើងជាអានក្រាចំនួនអថេហេតុអីបានគេដឹងអានក្រាចំនួនអថេបងអូនសង្កេតមើលចេះកាលណាប្រភេទអានក្រាយើងចំនួនអថេគឺមាន c នៃ x ហើយ i នៃ x រូបមន្តកូវាគេមើលមានពីរកថានិយាយទៅអញ្ចឹង c នៃ x កូនឯ i នៃ x dx អញ្ចឹងគេធ្វើការ derivative នេះគេ derivative i ទៅយក i ហ្នឹងទៅ derivative ហ្នឹងយក f ហ្នឹងទៅ derivative ទៅវាចេញមកស្មើវាស្មើ c នៃ x យើងអញ្ចឹងបើវាចេញមកស្មើ c នៃ x អញ្ចឹងអាហ្នឹងជាប្រភេទអានក្រាស់ចំនួនអថេហើយឥឡូវលោកគ្រូសួរថាបើយើងតាំង t ស្មើ cos ស្មើ sin x derivative ចេញ cos x អត់ចេញទេ derivative sin x ចេញ cos x អត់ព្រោះយើងបាទជីចេញកោអីចេះអញ្ចឹងហ៎អញ្ចឹងបងអូនតាំងនឹងយកមកគឺស្មើណាទៀតព្រោះវាអង្គការចំនួនថេអញ្ចឹងយើងតាំងតេដោយស៊ីន x ដោយស៊ីន x នាំឲ្យ dt ស្មើកោ x dx អញ្ចឹងទៅអូពេលនោះលោកគ្រូបានអង្គការយ៉ាងម៉េចគេបានអានក្រា d អជំនួសចូលមកបានចេញមកចំឡើយអានក្រា d យើងយ៉ាងម៉េចអចេញមកគឺ t dt ព្រោះអាហ្នឹងវាស្មើអញ្ចឹងណានេះព្រោះ cos x dx ស្មើ dt ចំណែក i sin t ជំនួសដោយ t អញ្ចឹងបានមិនខ្មិចអានក្រា t វាយើង
ចឹងបានតេការ៉េលើលើ2ជិះប្រាអានក្រាតេ x គុណ n ណាបូ x ស្អីប៉ុន្តែតេយើងស្វាយគេតេយើងស្វាយស៊ីនចឹងបងប្អូនដាក់ថាស៊ីនការ៉េនៃ x ចម្លើយយើងចឹងប៉ុណ្ណឹងចម្លើយមិនដែរបងប្អូនយល់បានទេហ៊ឹមអរគ្នាយកបានទេប៉ុណ្ណឹងបងប្អូនវាស្ងាត់ជ្រាបអស់ចឹងយកបានទេកន្លែងហ្នឹងតាមរូបមន្តអ៊ុយព្រីនអ៊ុយសេកុនអិននេះបានបានត្រូវដូចគ្នាបងតាមរូបយកតុកបានទេគ្រូចឹងយកកុសក៏ត្រូវដែរចម្លើយអត់ប្រកាន់ទៅរសារពីហ្នឹងដេរវេទៅចេញកតាមួយផ្សេងវាមួយខាងត្រែអត់ខុសទេត្រូវដូចគ្នាបើយើងតាំងតេស្មើកុសឬក៏ប្រើដេរវេកុសចេញដកស៊ីនវាឃើញសញ្ញាដកវាពិបាកគិតចឹងហ៎អញ្ចឹងយើងគួរតែតាំងណាដែលងាយកុំឲ្យចេញសញ្ញាតោះនេះវារៀកហ៎អត់ខុសទេពីនឹងណាបើវិរៈតាំងតេបើវិរៈដាក់ថាយើងចង់ដេរវេស៊ីនអឺដេរវេកុសវិរៈថាដាក់អីគេដាក់ថាកុសព្រីនអេចចឹងហ៎កុសព្រីនអេប៉ុន្តែដេរវេទៅលឹះដកចឹងវិរៈដាក់សញ្ញាដកពីមុខអនក្រាហើយកុសអេចចឹងទៅតោះនេះក្នុងបានទេដាក់ក្នុងហ្នឹងឯងបានអត់ខុសទេណាកន្លែងហ្នឹងចឹងបានមកដកអីគេដកកុសការ៉េកុសការ៉េ x នៅលើ2អញ្ចឹងបូអេសេត្រូវដូចគ្នាអត់ខុសទេអានេះយើងប្រើតាមរូបមន្តតើបើដាក់តាមលោកគ្រូអត់ចេញសញ្ញាដកទេព្រោះលោកគ្រូដាក់ស៊ីនវិញព្រោះវាអត់ចេញសញ្ញាដកវាអត់ញេញ៉ៃទេណាមើលអញ្ចឹងយល់ណាអត់អីទេណារាក់មើលទាំងទូទៅបើអញ្ចឹងលោកគ្រូធ្វើជំនួសថេមកគឺវាស្រួលមួយជាងតោះឥឡូវចូលដល់អសងោអសងោលក្ខណៈអង្គតិក្រាគណនីបងនេះលក្ខណៈនេះគឺគណនីអង្គតិក្រាកំណត់ពី1ទៅ5អញ្ចឹងប្រភេទលក្ខណៈអង្គតិក្រាយើងជាទូទៅយើងមានលក្ខណៈអង្គតិក្រាចំនួន3អូណាលក្ខណៈអង្គតិក្រាចំនួន3គឺអង្គតិក្រាទី1អង្គតិក្រានៃកំណត់ណាអង្គតិក្រាកំណត់ពី A ទៅ B នៃអែននៃ Xអែននៃ x ហ៎អញ្ចឹងគេកណៈអង្គក្រាពី a ទៅ b អែននៃ x ឬក៏ដាក់ចេះសិនអែននៃ x បូក sin នៃ x បូកដក sin នៃ x ហើយកតា dx អញ្ចឹងគេអាចផ្ដាច់អង្គក្រាបានលក្ខណៈ v អាហ្នឹងគេហៅលក្ខណៈអង្គក្រាគឺកំណត់ពី a ទៅ b នៃអែននៃ x អូហើយសញ្ញាបូកដកបូកដកបូកដកអង្គក្រាកំណត់ពី a ទៅ bនៃ c នៃ x ចឹងផ្ដាច់អង្គក្រាបានធម្មតាណារបស់យើងហ្នឹងលក្ខណៈទី1អលក្ខណៈទី2លក្ខណៈទី2យើងដូរការកំណត់អង្គក្រាពី a ទៅ b នៃ f នៃ x នៃ f នៃ x គេអាចសរសេរវាត្រឡប់ទៅវិញគេចង់ពីកំណត់ពី b ទៅ a វិញ a b ទៅ a នេះគេចង់យកពី b ទៅ a វិញនៃ f នៃ xចឹងគេដាក់សញ្ញាដកពីមុខវាមួយចឹងដាក់ដកណាតោះនេះពួកយើងយ
លក្ខណៈអន្តក្រាទី2ទី3លក្ខណៈអន្តក្រាលក្ខណៈទី3នេះគេបញ្ជាក់ទៀតបើគេត្រូវបើបញ្ជាក់ទៀតបើអានឹងតូចជាងសេតូចជាង b បានយើងអាចសេបានសេបានយ៉ាងម៉េចមានន័យថាអន្តក្រាពី a ទៅ b នៃ m នៃ xនៃ m នៃ x គេអាចសេថាម៉េចគេចង់ផ្ដាច់វាគេអាចសេថាអន្តក្រាពី a ទៅ c នៃ m នៃ x នៃ m នៃ x បូកឲ្យនឹងអន្តក្រាកំណត់ពី c ទៅ b នៃ m នៃ x នេះអញ្ចឹងយើងចូលអាសំខាន់អាក្រោមនេះទៀតណាលំហាត់យើងនេះតើនេះតើមូលគ្រូតើនេះយើងនេះលក្ខណៈទី3នេះដែលយើងប្រើហ្នឹងឥឡូវលោកគ្រូឲ្យមើលអឺចំពោះលំហាត់របស់យើងមើលនេះអឺទី1អន្តក្រាទី1ពី1ទៅ2នៃ m x ស្មើដល់4អានេះពី2ទៅ5ឥឡូវអឺអន្តក្រាយើងពី1ទៅ5 1លើ5 2នៅក្នុង1លើ5អឺ1ទៅ5នេះយើងលេខ2ហ្នឹងនៅក្នុង1ទៅ5អត់នៅក្នុងអញ្ចឹងបើនៅក្នុងគេអសេបានលក្ខណៈវានេះអញ្ចឹងមានន័យថាអន្តក្រាកំណត់ពីម៉ានពី1ទៅ5នៃ m x ចែកសេថាម៉េចតោះជួយហៅលោកគ្រូមើលសេថាម៉េចសេបានថាអន្តក្រាកំណត់ពី1ទៅ2នៃ m x លក្ខណៈវានេះ dx បូកឲ្យអន្តក្រាកំណត់ពីម៉ាន2ទៅ5នៃ m x ព្រោះនេះទួនលោកគ្រូសេបាននេះហើយអានឹងយើងស្គាល់អស់នៅពួកអស់ហ្នឹងស្គាល់នៅចឹងបើស្គាល់ហើយបងអូនដាក់ចូលទៅរកឃើញអន្តក្រាកំណត់ពី1ទៅ5ព្រោះយើងមិនទួមិនស្គាល់អនុគមអែបអញ្ចឹងយើងអត់អន្តក្រាអត់ចេញទេតែបើគេឲ្យទំនាក់ទំនងយើងសេបាននេះវិញទួននេះយើងមកយើងណាលើគ្រូអសេចម្លើយចូលតោះដាក់ចម្លើយមកគេបានអញ្ចឹងគេបានអន្តក្រានេះពី1ទៅ5នេះគេសេតាមលក្ខណៈអន្តក្រាដោយសារតែគេឲ្យអន្តក្រាកំណត់ពី1ទៅ2បងអូនសេថាអន្តក្រាកំណត់ពី1ទៅ2នៃ m x ហ្នឹងហើយនៃ dx អដឲ្យអេបូកឲ្យចំទោះបូកឲ្យអង្គក្រាកំណត់ពីម៉ានពី2ទៅ5 2ទៅ5នៃ m x ឥឡូវជំនួសអង្គក្រាកំណត់ពី1ទៅ2ស្គាល់នៅបងប្អូនស្គាល់នៅគេឲ្យនៅនោះប្រហែលដក4អញ្ចឹងបងប្អូនដាក់ដក4ចុះអន្តក្រាកំណត់ពី2ទៅ5ធ្វើអីអីមែន6អីមក4លោកគ្រូសេ6អបូ6អញ្ចឹងគណនាទៅឃើញ2អញ្ចឹងហើយប៉ណ្ណចប់ហើយចំឡើយប៉ណ្ណឃ្លីតែបូអត់ជុបគិតថាពិបាកអញ្ចឹងអត់បូអត់ជុបថាអីដឹងស្អីផងធ្វើមកចេញតែប៉ណ្ណរឿងណាតោះអញ្ចឹងឃើញ2ចំឡើយយើងឃើញបោះចោលហ្មងឯងតោះអញ្ចឹងអ្នកផ្សេងទៀតមិនដែរទួនណោះទួនបានទេព្រោះនេះជាលក្ខណៈអង្គក្រាណាលក្ខណៈអង្គក្រាកំណត់គេធ្វើអញ្ចឹងលក្ខណៈវាតែបញ្ជាក់ទួតើតម្លៃហ្នឹងនៅក្នុងចន្លោះហ្នឹងបានសេបានណាតែបើឧទាហរណ៍ថាអឺអានេះឧទាហរណ៍ថាគេប្រាប់6ឬក៏7មកសួរថាបានទេសេបានដូចអញ្ចឹងទៀតទេសេបានដូចអញ្ចឹងទៀតទេ
អត់បានទេព្រោះតម្លៃសេអត់នៅចន្លោះពី1ទៅ5ផងមួយបានអញ្ចឹងសេអត់លេខសេសេកាទេអញ្ចឹងវិរៈតោះនេះអត់មានធ្វើបានទេធ្វើអត់ចេញទេហេធ្វើអត់កើតទុកចោលអញ្ចឹងតែវាមកគេមិនចេញអញ្ចឹងទេគេចេញអញ្ចឹងអ្នកណាគេនៅពូនអានលំហាត់បាក់អញ្ចឹងដាក់វាស្រួលពេកតាណាឥឡូវយើងទៅតទៀតណាព្រោះយល់ទៅអស់គ្នាហើយអត់មានចង្អល់អីឬគ្រូទៅលំហាត់ទី3ធំឥឡូវមើលលំហាត់ទី3ធំជាមួយលោកគ្រូព្រោះទៅពីនឹងឲ្យហើយចាំយើងស្អែកចាំយើងចូលទីមើលយើងនៅស្អែកយើងចូលទី4ទី5ទី6យើងច្រើនដែរទី7ទី8តោះឥឡូវយើងមើលទី3ធំជាមួយលោកគ្រូទី3ធំគេឲ្យគណនាតម្លៃ x និង y ខាងក្រោមដោយគេឲ្យ determinant នំ13ខ្វែង3យើងធ្វើដូចប្រមាណធីបខ្វែងយើងណាធ្វើតាមនឹងដូចគ្នាព្រោះនេះបើនិយាយទៅគេឲ្យជាចំនួនកំ plex 2ព្រោះនេះអញ្ចឹងយើងបំលែង determinant នេះឲ្យទៅជាចំនួនកំ plex ដែរជាទម្រង់កំ plex ស្តង់ដាឬក៏ទម្រង់ពាក្យចគណិតដែរដើម្បីយើងផ្ទុំរក x និង y ព្រោះកំ plex 2ស្មើគ្នាទោះយើងទាញបានថាផ្នែកពុតស្មើផ្នែកពុតផ្នែកនិមិត្តស្មើផ្នែកនិមិត្តអញ្ចឹងណាឥឡូវលោកគ្រូលើកយកមកនិយាយអានេះសិនដោយលើកយកដេតតែម្ដង13ខ្វែង3មកគណនាសិនដើម្បីយើងបម្លែងវាជាទម្រង់វិជ្ជាគណិតណាចុះឥឡូវដោយដេតតែម្ដង13ខ្វែង3នេះគេឲ្យ 6i 3 20ហើយទូឈើទី2 3ដក 2i 2i 4ទូឈើទី3 2i 1ហើយ i តោះអញ្ចឹងបងអូនក្នុងការរកលោកគ្រូសួរបន្តិចអង្ការពីមុនយើងរកផលខ្វែងរូបមុនរកផលខ្វែងយើងសេបបានធ្វើម៉េចបងអូនឧទាហរណ៍ថាលោកគ្រូមានវីតា e វីតា c វីតា k ហើយលោកគ្រូដាក់តម្លៃ a b c ហើយអានេះដាក់ថាអានេះ a អង a d អញ្ចឹងចា a d b d c ត្រួយអញ្ចឹងយើងប្រើវិធីគុណនឹងគុណយ៉ាងម៉េចពួកយើងយើងគុណយ៉ាងម៉េចការយើងគុណវីតាបងបတ်វីតាហ្នឹងបတ်ឲ្យលើអញ្ចឹងវាចេញវីតា e អញ្ចឹងឯនេះចេញវីតា e យើងយកខ្វែងមកនេះដក b a b អងគុណនឹង c c ហ្មង b អងគុណនឹង c c 3អញ្ចឹងអត់ហើយដកឲ្យដកអីគេ c b ដឺគុណ c 1 b ដឺគុណ c 1ហើយកតានៃវីតា e អញ្ចឹងឯងនេះហើយដកឲ្យចូលនេះចូលជូទីឈរទី2យើងដាក់ដករបស់មុនយើងអញ្ចឹងយើងបិទវីតាអ៊ីចេញវីតាអ៊ីមកអញ្ចឹងហ៎អានេះគឺយើងគុណវាណាអូអញ្ចឹងយើងបានតែម៉េចអាអងគុណនឹង C3 អាអងគុណនឹង C3 អូគុណពីក្រោមនឹងលើសញ្ញាដកណាអាដឺគុណនឹង C1អាដើគុណនឹង C1 អញ្ចឹងហើយនៃវីតា C អបូកឲ្យរួមបូកបូកអបូនចាប់ផ្ដើមបិទវីតាណាម្ដងបិទវីតាអបកាអញ្ចឹងចេញវីតាកាតែយើងមិនចេញយើងគុណខ្វែងសិនអអង B អងអ B ដើអអង B ដើដកឲ្យអដើ B អង
ហើយនៃវិតការអញ្ចឹងទៅណាអញ្ចឹងដូចគ្នារបស់យើងក៏ធ្វើតាមដូចអញ្ចឹងដែរបងអូនណាអានឹងធ្វើអញ្ចឹងដូចគ្នាអញ្ចឹងលោកគ្រូលោកចៅលោកគ្រូអសេរបស់យើងម្ដងអញ្ចឹងជំងឺរបស់យើងមើលសេរបែបយ៉ាងម៉េចយើងសេរបានអរបស់យើង6នៃវិតអ៊ី3ជុដីវា3 2អរជុដីទី2គឺ3 2អ៊ី1អញ្ចឹងហ៎ជុដីទី3 24អ៊ីអញ្ចឹងបងគុណដូចមិញដូចយើងគុណមិញមកវិតមិញបងបងគូវិតនេះអបិតវិតអបិត6អ៊ីអញ្ចឹងបងដាក់កតាវា6អ៊ីឲ្យហើយមួយអ៊ីកតានៃមកខ្វាយមក2អ៊ីគុណនឹងអ៊ី2អ៊ីការ៉េ2អ៊ីការ៉េស្មើដាក់2អ៊ីការ៉េហ្នឹងទៅអ4គុណនឹង1ដក4ហើយមួយណាអធ្វើដូចគ្នាអញ្ចឹងអានេះដកចូលមកដកយើងបិទលេខ3ចេញសញ្ញាដកណាបងប្អូននេះបិទលេខ3ចេញសញ្ញាដកអញ្ចឹង3កតានៃ3គុណនឹង e 3 e អ20គុណនឹង1ដក20ចឹងហើយទេបូកឲ្យមកចូលដល់ 2e មេគុណវាវិតកាហ្នឹងអានកន្លែងហ្នឹង 2e ជាវិតកា 2e ហ្នឹងអញ្ចឹងបងប្អូនបិទអាហ្នឹងមកហើយខ្វែងតែវិត e វិត c 3គុណនឹង4 12 20គុណនឹង 2e បានដក 4e ដក 40e អញ្ចឹងគណនាទៅឃើញហើយអ e ការ៉េស្មើ1ដក1ដក1គុណនឹង2ដក2ដក2ដក6ដក6គុណនឹង6 36អ៊ីអញ្ចឹងហើយតោះគណនាគ្រូឃើញមែនដក9វិតស៊ីអឺ9អ៊ីបូកឲ្យ60អញ្ចឹងតើខាងនោះគុណដូចគ្នាអញ្ចឹងណាអញ្ចឹងមក24វិតអ៊ីដកឲ្យ80អ៊ីការ៉េហើយទូទៅគ្នាទៅឃើញចម្លើយហើយរបស់យើងទូទៅទៅអូអានេះវិតអ៊ីអ៊ីដាក់ចូលគ្នាគណនាចូលគ្នាទៅអានេះចំនួនគាត់ហ្នឹងអញ្ចឹងអានេះចេញមកបានបូកហើយព្រោះអ៊ីការ៉េវាចេញដក1អញ្ចឹងបូក80បូក80និងបូក60 140អញ្ចឹងហ៎អូចូលវិតអូចូលអ៊ី36ដក9សមមែនឬក៏បងនេះសិនទៅ36បង24ដក36ហ៎នេះដក36ឯងដក36សំទោសហ្នឹងឯងដក36ដក9ឡើងហ្មងដក45ដក45បង24ឃើញហ្មងយើងដក45បង24ដក21ឯងចឹងអត់នេះហើយយើងដាក់វាមកស្មើនឹង x y ស្មើនឹង x បូកឲ្យ y e អញ្ចឹងយើងបានកំភ្លេច2ស្មើគ្នាអញ្ចឹងទាញបាន x វាស្មើ140 y វាស្មើប៉ុន្មានដក21អញ្ចឹងទៅតួនេះតួនេះតួលោកគ្រូនិយាយទៅយើងនិយាយថានឹងនេះឡៃនឹងតោះគ្រូសេចំឡាយចុះអនេះយើងបាន6កតានៃអដាក់ខាងចេះចេញមកតោះ6ហើយដាក់គុណមក 2e គុណនឹង e ទីបាន 2e ការ៉េលើគូដាក់ដក2យកមកកាត់យក4គុណនឹង1
បានតែគុណវិក្រមដាក់សញ្ញាដកដក4ដកឲ្យរមូលកណ្ដាលដកបិទលេខ3ចេញអានេះ3គុណនឹង e អេដាក់នេះសិនលេខ3សិនវិញគុណវិមុខសិនអញ្ចឹង3គុណនឹង e បាន 3e 20គុណនឹង1ដក20ចឹងទៅតោះបូកឲ្យមក2វិតា e កតានៃ3 4ដង12ណា20គុណនឹង2 40e ដក 40e ចឹងទៅតោះអញ្ចឹងយើងគណនាចូលគ្នាលោកគ្រូមើលបានយ៉ាងម៉េចតោះជើងដូចមិញយើងគណនាឃើញយ៉ាងម៉េចដាក់នោះមកមកគុណនេះយើងបានដកប្រមាណដក6តោះដក6ខាងនេះដក9អ៊ីអ៊ីតចេះសិននេះដក9អ៊ីហើយបូកឲ្យ60វិញគេតាមគ្រូសេខាងក្រៅដាក់ចេះវិញចូលវិញណាព្រោះនៅគ្រូសេចឹងមកតោះនេះគឺគុណចូលបាន24អ៊ី24អ៊ីហើយគុណចូលបាន80ដក80អ៊ីការ៉េ80អ៊ីការ៉េទៅបូក80មួយដូចដាក់ចេះមកកើញាប់ចប់ចឹងគណនាទៀតបានយ៉ាងម៉េចបងយើងអានេះឃើញមកដក36វេក្ទ័រ e ចុះដក9វេក្ទ័រ e ចឹងហីហើយខាងនេះបូក60អេអានោះ60 140មក140បូក24 e ចឹងយើងបាន140 140បូកម៉ានបូកម៉ានពួកយើងនេះ45ចេញមក45 45ដក45និងបូក24យើងទៅសល់ដក21ចឹងអត់ដក21ទៅអីនេះបានពេលបានចឹងហើយបងប្អូនចាប់ផ្ដើមយកសេមកអញ្ចឹងគេបានយ៉ាងម៉េចសេ x y មុនមកព្រោះគេអររំលាយនឹងគេបានដាក់ចូលមកនេះយើងរក x y ចឹង x y មកស្មើនឹងទម្រង់ពាក្យចក្រណិតយើងអានេះទម្រង់ពាក្យចក្រណិតនៃ complex ណាយើង common sense ដើម្បីយើងផ្ទឹមវាបានណាចឹង140ដក21វិតា e របស់យើងអញ្ចឹងទាញមក complex ពីរស្មើគ្នាលុះត្រាតែលុះត្រាតែគេផ្នែកពិតស្មើផ្នែកពិតអញ្ចឹងលោកគ្រូទាញមកណាគឺ x យើងស្មើមិន140 y យើងស្មើដក21អញ្ចឹងហើយចម្លើយប៉ុណ្ណឹងខ្លាយដូចនេះគេមកចប់ហើយអញ្ចឹងមិនដែរបងប្អូនយកបានទេកន្លែងហ្នឹងអរគុណយកបានទេយើងមកហើយយកបានទេយកណាអាហ្នឹងរបៀបយើងរអចំនួនពុត AB ឬក៏ x y ណាឬរំលាយដែលគេប្រាប់ជាលក្ខណៈmatrix ឲ្យលំដាប់3ខ្វែង3គេរកបែបហ្នឹងណាយើងរតោះចុងក្រោយតោះនេះលក្ខណៈគេប្រាប់ជា matrix យើងត្រូវយកអំពី matrix matrix ពីរស្មើគ្នាតួតាធាតុត្រូវគ្នាជាធាតុស្មើគ្នាដែរអានឹងគេហៅថា matrix ពីរស្មើគ្នាឥឡូវគេឲ្យ matrix ពីរនឹងស្មើគ្នា
ហើយ matrix 2ស្មើគ្នាទោះតែវាជាលំដាប់ដូចគ្នាទៀតលំដាប់យ៉ាងម៉េចបងអូនមើលមើលមើល matrix ទី1ជួរដេកប្រហែលជួរឈរប្រហែលពីយើងរាប់លើគ្រូមើលជួរដេក1 2 3ជួរឈរប្រហែល1 2 3អញ្ចឹងលំដាប់3ខ្វែង3 matrix ទី1ចូល matrix ទី2ជួរដេកប្រហែលជួរឈរប្រហែល1ជួរដេកជួរដេកវា1 2 3ជួរឈរវា1 2 3អញ្ចឹងលំដាប់3ខ្វែង3ដែរអញ្ចឹងតាកតង matrix លំដាប់3ខ្វែង3បានចង់ឲ្យ matrix 2ស្មើគ្នាអត់លោកគ្រូសេងាយងាយសោះ matrix A B ចុចវាហើយនេះអាអង B អងចឹងនេះ A D កុំក្បិះគូច្រឡំទៅក្បិះហើយ B D ចឹងទៅស្មើនឹង matrix មួយទៀតមក matrix C អងហើយ D អងចឹងទៅមួយទៀតនេះ E អងអែបអងអញ្ចឹង matrix 2នឹងស្មើគ្នា matrix 2ស្មើគ្នាបានតួតាធាតត្រូវគ្នាជាធាតស្មើគ្នាអូនចាំណាធាតត្រូវគ្នាធាតស្មើគ្នាអញ្ចឹងមានអាអងស្មើ b អងតោះទៀត b អងអ៊ីអាអងស្មើ b អងសំទុបសេអងយីមូលគ្រូសេអ b អងស្មើ d អងធាតដែលត្រូវគ្នាជាធាតស្មើគ្នាបងអូនណា matrix 2ស្មើគ្នាទៀត a ត្រួអ a ឌឺស្មើគេស្មើអ៊ឺឌឺអ៊ឺអងចឹងទៅមួយទៀត b ឌឺស្មើអែបអែបអងចឹងទៅចឹងយល់បាននេះយល់ពីអ្វីលោកគ្រូនិយាយនេះថា matrix 2ស្មើគ្នាជួរធាតត្រូវគ្នាជាធាតដូចគ្នាឬក៏ធាតស្មើគ្នាតោះនេះបងយើងអញ្ចឹងដូចគ្នានេះយើងមើលលំហាត់យើងអោមើលអានេះ2ឃើញទេលំដាប់3ខ្វែង3អានេះ2អានេះ2ទេដូចគ្នាឃើញទេអញ្ចឹងអានេះ x អញ្ចឹងអានេះឃើញប៉ុន្មាន x យើងស្មើប៉ុន្មានយើងមើលឃើញទេ x ស្មើប៉ុន្មាននេះនេះជួឈើទី2ហ៎អញ្ចឹងអានេះ x យើងស្មើប៉ុន្មានអញ្ចឹងត្រូវស្មើគ្នាអញ្ចឹង x យើងស្មើប៉ុន្មានបាទស្មើ6ឃើញទេលឿនបាត់ឯកន្លែងចុះ y ហ៎ខ្ញុំធ្វើខ្វែងដល់ទៅអត់ទេដេតធួរដេតតែម្ដងលុះត្រាថាវាអញ្ចឹងគេហៅដេតតែម្ដងតែបើ matrix គេសេះចិត្តគៀប matrix ពីរស្មើគ្នាអញ្ចឹងកន្លែងហ្នឹងអត់មានវែងឆ្ងាយទេដាក់ថាគេបានចម្លើយវាគឺ matrix ពីរស្មើគ្នានិយាយប្រាប់មក matrix គេបានហ្មងអត់មានទៅនិយាយគឺគេបាន x វាស្មើប៉ុន្មានគឺដឹងទេ x ស្មើ6ហើយមួយទៀតអីគេនេះ y ដក2ស្មើប៉ុន្មានបាទ y ដក2ស្មើដក1អត់ទីដល់តែឃើញចម្លើយអញ្ចឹង y យើងស្មើប៉ុន្មានស្មើ1តោះអញ្ចឹងហើយយល់បានណាយើងពួរលំហាត់ហ្នឹងគេរៀងបន្លំបន្តិចរៀងបន្លំគ្នាយើងបន្តិចបើគ្នាយើងអត់ដែរជូបដែររីនទេចប់ហើយអត់ចេះហ្មងព្រោះ matrix នេះរីនទី11នេះហើយទូទៅគ្រូដែរប្រេនគាត់ម្លងគាត់មិនប្រេនអីតែបើទៅរីននៅស្កល់គឺជូបហើយតោះមានអីជាសំណួរពីយើងបងប្អូនបាទអញ្ចឹងលំហាត់យើងចប់ទៀតហើយប៉ណ្ណឹងលំហាត់ទី3ធំមានកខណានេះនេះចូលដូចជា
ទីទីនេះដែរតោះលើកទៅការទី4មួយទៀតដែរហើយទេចាំយើងសម្រាប់ណាពួកយើងបាទនេះការទី4ទៀតណាតោះទី4ដែលតែម្ដងដូចនេះទៀតហើយនេះចឹងធ្វើដូចហ្នឹងតោះមកលោកគ្រូដាក់ថាគេបានមកគឺខ្ញុំចាប់តោះណាគេបានកសោម A យើងគឺមកទី1យើងមកនេះមានគុណណាស់មួយចឹងបងដាក់មួយមកកតានេះបាត់មួយនឹងចេញយើងខ្វាយមក1គុណនឹង1បាន1ដកឲ្យរូបមុនយើងគុណក្រោមលើ1គុណឲ្យស៊ីនបេតាគុណនឹង1យើងបានដកស៊ីនបេតាអរូបមុនយើងដកអនេះអញ្ចឹងស៊ីនបេតាកតានៃគេអបាត់អីចេញខ្វែងតែអានេះទេនេះស៊ីនបេតាគុណនឹង1យើងបានស៊ីនបេតាបាទស៊ីនបេតាណាទៀតអ1គុណនឹង1បាន1អញ្ចឹងដក1ណាបូកឲ្យអអានេះមិនមែន1ចុះបងអូនដាក់1មកហើយកតានៃមកនេះយើងបិទអញ្ចឹងអស៊ីនបេតាគុណនឹងស៊ីនបេតាបានស៊ីនបេតាការ៉េព្រោះកាលណាស៊ីនបេតាគុណស៊ីនបេតាវាឡើងការ៉េណាបងអូនណាឡើងការ៉េអទៀត1គុណនឹង1បានដក1ព្រោះយើងគុណក្រោមទៅនេះយើងបានប៉ណ្ណាតោះបន្តទៀតយើងទូទាត់ពលិតវាទៅឃើញហ្នឹងចម្លើយឃើញប្រមាណប៉ណ្ណាគេថាអមយើងអអានេះឃើញ1ដកស៊ីនវេតាថានេះគុណចូលមកបានស៊ីនដកស៊ីនការ៉េវេតាហើយបូកឲ្យស៊ីនវេតាចឹងទៅណាអខាងនេះ1គុណចូលទៅត្រាទេអញ្ចឹងលោកគ្រូសេឡើងវិញតោះទូទាត់លោកគ្រូតោះស៊ីនការ៉េបេតាដកស៊ីនការ៉េបេតាស្មើមែន1បូក1ដកចេញ0ទេអញ្ចឹងឯងចុះស៊ីនបេតាដកស៊ីនបេតា0អ1ដក1 0អញ្ចឹងចម្លើយឃើញ0ចប់ហើយប៉ណ្ណឹងអត់មានវេឆ្ងាយអញ្ចឹងហើយប៉ណ្ណឹងខ្លីណាមិនដែរវាយើងវាភ្លេចឆ្លៅដូចនេះគេអូនមិនដែរបងមើលតួនេះអស់គ្នាតោះនេះ x ស្មើ6 y ស្មើ1ណោះនេះអានេះគឺអញ្ចឹងឯងតោះអញ្ចឹងចម្លើយកសោម a ដែលយើងរកឃើញគឺស្មើបាទស្មើ0តោះអញ្ចឹងហើយប៉ណ្ណឹងចំពោះលំហាត់ទី4ធំយើងចប់តែប៉ណ្ណឹងបងណាចឹងមានអីជាសំណួរទេបងយើងបងប្អូនមានអីចង់សួរគ្រូទេអរគ្នាបាទអត់មានទេចឹងបើអត់មានទេថ្ងៃនេះលោកគ្រូស្លេះតែប៉ុណ្្នេះចុះចាំជួបគ្នាម៉ោងត្រែថ្ងៃស្អែកយើងកែលំហាត់យើងបន្តទៀតរហូតដល់ចប់ហ្នឹងបានយើងសម្រាកថ្ងៃស្អែកនេះណាចឹងយើងសម្រុកប្រហែលថ្ងៃហ្នឹងឲ្យបានពីអញ្ញាសាទៀតឲ្យបានរៀងច្រើនបន្តិចណាបងយើងតោះបើអត់មានទេយើងស្លេះតែប៉ុណ្្នេះចោះបងណាចាំជួបគ្នាម៉ោងក្រោយបន្តទៀតអរគុណតោះ